slot dan សម្លេងឡាន8សម្រົບចូលដឹកអ្នកជំងឺ Covid បន្តគុន្ទុយគ្នានៅសង្កាត់ស្ទឹងមានជ័យបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលសង្កាត់ស្ទឹងមានជ័យមានករណីផ្ទុះ Covid គួរឲ្យកត់សម្គាល់និងគួរឲ្យព្រួយបារម្ភសារជាថ្មីម្ដងទៀតបន្តពីករណីផ្ទុះ Covid សារជាថ្មីនេះគឺការតែបង្កឲ្យពលរដ្ឋនឹងមានការភ័យព្រួយខ្លាចមានបញ្ហាប៉ះពាល់ដល់អាយុជីវិត ជាពិសេសប៉ប៉ាល់យ៉ាងធุนធ្ងរដល់មុខរបរនៃការរស់នៅរបស់ប្រជាពលរដ្ឋដោយសារតែជំងឺចងរ៉ៃខូវីដនេះសូមជំរាបផងដែរថាមួយរយៈចុងក្រោយជំងឺដល់ចងរៃខូវីដនេះបានក compong តែវិយលោកខ្លាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសវិយលោកយ៉ាងខ្លាំងមែនតែនចំពោះពលរដ្ឋកម្ពុជាដែលលោកក compong តែ រស់នៅក្នុងตำบลសេងសេងហើយមានករណីคล้ายគឺវាលលោកជាច្រានលើកច្រានសានឹងមិនត្រឹមតែប៉ុណ្ណោះបណ្ដាលឲ្យពលរដ្ឋបាត់បង់ជីវិតជាច្រើនអ្នកផងដែរយ៉ាងណាក៏ដោយចෝសូមពលរដ្ឋទាំងអមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពូបើមានជាប់ពាក់ព័ន្ធជាមួយនឹងអ្នកជំងឺកូវីដរួររានតន្តពេលវេលាគឺត្រូវធ្វើតែសំណាក់និងត្រូវធ្វើចត្តាល័យសារឲ្យបានត្រឹមត្រូវ ដើម្បីឈានទៅដល់នីការលុបបំបត្តិនៃជំងឺនេះផងដែរបើសិនជាបងប្អូនចូលរួមម្នាក់បន្តិចម្នាក់បន្តិចມັນយូរនោះទេយើងនឹងយកឈ្នះនៅជំងឺចង្រៃមួយនេះប៉ុន្តែបើសិនជាបងប្អូនមិនចូលរួមពិបាកហើយយើងពិបាកយកឈ្នះណាអញ្ចឹងករណីចូលរួមរបស់បងប្អូនអំពុមាមិញលោកតាលោកយាយគឺជារឿងសំខាន់បំផុតដើម្បីឈានទៅដល់នីការកាត់ផ្តាច់នៃប្រពភចម្លងតាមទៀតផង យ៉ាងណាក្តោយនៅក្នុងសង្កាត់ស្ទឹងមានជ័យគឺត្រូវបានបិទបើកបិទបើកបន្ទាប់ពីករណីកូវីដកំពុងតែវាយលុកខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃឥឡូវនេះគឺបានវាយចូលមកម្ដងទៀតហើយចំពោះសាឡាសង្កាត់ស្ទឹងមានជ័យពេលនេះដែលមានសំលេងឡានបែកជញចូលជញដឹកអ្នកជំងឺនៅតាមភូមិបន្តទៀត បន្តកន្តុយគ្នាដូចជាសមឡកំពើនឹងសូមឲ្យបងប្អូនមានការប្រុងប្រយ័ត្ន៣ការពារ៣កំនឹងអនុវត្តទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនៃយើងរបាយការណ៍ប្រចាំថ្ងៃថ្ងៃទី16ខែកក្កដាឆ្នាំ2021នៅសង្កាត់ស្ទឹងមានជ័យទី1គឺរកឃើញអ្នកវិជ្ជមានគូវីដសរុបចំនួន10នាក់នឹងបានបញ្ជូនទៅកាន់ ជាប so ាននៅមណ្ឌលសុខភាពផងដែរបងប្អូនជាទីគោរពរាប់អានការរោគឃើញជាបន្តបន្ទាប់នេះក៏ប៉ុន្តែបងកអោយមានការប្រួយបារម្ភយ៉ាងខ្លាំងដែលបងប្អូនប្រជាពលរដ្ឋផ្សេងៗទៀតជាពិសេសអ្នកដែលធ្លាប់ជាប់ពាក់ព័ន្ធនឹងប្រយោលជាមួយនឹងអ្នកជំងឺកូវីដដែលវាអាចបង្កអោយអ្នកជំងឺបាត់បង់ជីវិតបានដូច្នេបងប្អូនប្រជាពលរដ្ឋទាំងអង ត្រូវតែគោរពឲ្យបានខ្ជាប់ខ្ជួននូវវិធានការសុខាភិបាលហើយបោះមានករណីសង្ស័យថាឆ្លងត្រូវតែផ្ដាល់ដំណឹងជូនអាជ្ញាធរដែលនៅចិត្តលោកអ្នកបងប្អូនដើម្បីជឿទៅដល់ករណីឲ្យគ្រូពេទ្យលោកធ្វើតែសម្ណានរោគមេរោគកូវីដនិងក៏ឲ្យខ្លួនឯងคลายទេជាប្រភពចម្លងនឹងភ្នាក់ងារចម្លងកូវីដដោយមិនដឹងខ្លួនទៅកាន់អ្នកដទៃថែមទៀតដូច្នេះនេះជារឿងសំខាន់បំផុតដែលបងប្អូន ក្រោយតែក្តគនឹងពិចារណាទាំងអស់គ្នាដូចចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា